ខ្ញុំតារាខ្ញុំមានខ្ញុំមានការសិក្សាមកស្ទើនៅមានវិទ្យាខ្ញុំគិតថាអ្នកនឹងវាបានផ្ដល់នូវទំនិញអរឡងច្រើនមានដូចជាការស្វែងយល់ពីខ្លួនឯងការគិតអំពីអនាគតពីផ្លែនពីការវិនិយោគ